រីករាយទិវាគ្រប់ដឹងគុណលោកឪពុកថ្ងៃនេះកូនសប្បាយរីករាយណាស់ហើយកូនបានធ្វើវីដេអូនេះគឺដើម្បីជាអនុស្សាវរីយ៍កូនៗទាំងអស់សូមគ្រប់ជូនពរប៉ាអរមានសុខភាពល្អមាំមួន ปองปรารถนาไว้ให้บ้านสำเร็จโดยบำนองปรารถนาให้ជាមនុស្សដ៏ត្រជាក់ត្រជុំរបស់កូនប្រុសកូនស្រីចៅប្រុសចៅស្រីទាំងអស់ហើយសូមឲ្យប៉ាមានអាយុវែងរយឆ្នាំប៉ាណាហើយប៉ាគឺជាមនុស្សមួយដ៏អស្ចារ្យ ហើយកូនកូនទាំងអស់គ្នាក៏សូមអរគុណប៉ាដែលបានជួយបង្កើតកូនដែលឲ្យធំដឹងក្តីមានប្រពន្ធមានកូនរៀងៗខ្លួនសូមអរគុណ